ស្វាគមន៍មកកាន់ Channel សុខហេងរីដឺផែនការថ្មីរបស់ Messi នឹងចំណាយពេល2ឆ្នាំនៅការចូលជើងឲ្យក្លឹបមួយទៀតបន្ទាប់ពី Barcelona Lionel Messi ត្រូវបានគេរាយការណ៍ថាព្រមព្រៀងនៅការបន្តកុងត្រាថ្មីឲ្យក្លឹប FC Barcelona ហើយគ្រាន់តែដំណើរការផ្លូវការមិនទាន់ប្រកាសតែក្នុងផែនការថ្មីនោះគេក៏នឹងចំណាយពេល2ឆ្នាំបន្ថែមទៀតក្រោយចប់ភារកិច្ចនៅ Barcelona ជាមួយក្លឹបនៃឯទឹកដីសហរដ្ឋអាមេរិកបើតាមប្របាយការណ៍ចុងក្រោយពី Sport ចុះផ្សាយថាតារាឆ្នាំពាក់អាលេខ10នៅបន្តកុងត្រាថ្មី2ឆ្នាំនៅខេមនូមុនផ្ទេរទៅក្លឹប Inter Miami របស់ David Beckham ដែលចាយពេល2ឆ្នាំនៅទីនោះផងដែរហើយបន្តត្រឡប់មកក្លឹបអេស្ប៉ាញវិញប៉ុន្តែជាដៃគូសហការលើមុខតំណែងថ្មីណាមួយអាចជាឯកអគ្គរដ្ឋទូតរយៈពេល10ឆ្នាំស្ដាប់ទៅវាជាផែនការគួរឲ្យចាប់អារម្មណ៍មួយសម្រាប់បរិវេណ33ឆ្នាំដែលអាចផ្សារភ្ជាប់ឲ្យ Messi មានឈ្មោះក្នុងវិស័យកីឡាបាល់ទាត់ជាបន្តបន្ទាប់ដដែលបើទោះបីមិនបានជាកីឡាករក៏ដោយហើយលោកនឹងចូលនិវត្តន៍ពីអាជីពត្រឹមខ្ទង់អាយុ37ទៅ38ឆ្នាំបច្ចៈថា M10 ក៏ធ្លាប់បានប្រាប់ពីពេលកន្លងមកចំចំផងដែរថាលោកចង់ទៅលេងនៅអាមេរិកដែលចង់ស្គាល់បទពិសោធន៍ជីវិតនៅទីនោះតែក៏នឹងនៅតែវិលត្រឡប់មកទីក្រុង Barcelona នៅថ្ងៃណាមួយ Benzema ថា Mbappe មានចំណុចលេចធ្លោ3នេះដែលស័ក្តិសមគួរតែផ្ទេរមក Real Madrid អនាគតរបស់ Kylian Mbappe ហាក់កំពុងស្ថិតនៅមាត់ផ្លូវបែកដែលមានភាគរយច្រើនគេអាចចាក់ចេញពីក្លឹបបារាំង Paris Saint-Germain ក្រោយចប់ព្រឹត្តិការណ៍ Euro តែភាគរយបន្តកុងត្រាក៏នៅតែមានគ្រាន់តែមិនច្រើនជាពិសេសក្នុងកំឡុងពេលដែលគេកំពុងរួមជើងជាមួយការីម Benzema នោះក៏ជាបទពិសោធន៍ថ្មីដែលឲ្យគេដឹងកាន់តែច្បាស់ថាគេស័ក្តិសមនឹងចាប់ដៃគូជាមួយរៀមច្បងរូបនេះនៅការផ្ទេរមកក្លឹបថ្មី Real Madrid នៅពេលខាងមុខឬអត់យ៉ាងណាមកមើលការលើកឡើងរបស់កីឡាករ Real គឺ Benzema ឯនេះវិញបាននិយាយថា Mbappe គេស័ក្តិសមនឹងផ្ទេរមកក្លឹបអាត្រីសូនៅពេលខាងមុខប្រាប់ AFP ខ្សែប្រយុទ្ធជួរមុខរបស់ Real និយាយប្រសិនបើគេចង់ចាក់ចេញពី PSG អញ្ចឹងឲ្យគេមកចូលរួមនៅ Real Madrid លឿនៗមកអលគីកីឡាករល្អទាំងអស់ស្ទើរតែចង់ផ្ទេរមកក្លឹបរៀលម៉ាឌ្រីតសំខាន់នោះគឺគេនៅក្មេងគេមានល្បឿនលឿនប្រសិទ្ធភាពនៃការបញ្ចប់ទីក៏ល្អចំណុចលេខធ្លោទាំង3ហើយដឹងច្បាស់ថាគួរធ្វើបែបណាលើទីលានគួរបញ្ជាក់ថានេះជាលើកដំបូងដែលអ្នកទាំងពីរចាប់ដៃគ្នារួមក្រុមតែមួយហើយបើតែមើលបទពិសោធន៍នៅជម្រើសជាតិកន្លងមក Benzema ធ្លាប់រកបាន27គ្រាប់នៅការបង្ហាញខ្លួន82ប្រកួតស្របពេលរលកថ្មី Mbappe រកបាន17គ្រាប់ហើយនៅការបង្ហាញខ្លួន43ប្រកួតអ្នកជំនាញ Romano អះអាងច្បាស់ច្បាស់ថាតារាឆ្នាំរបស់ក្រុម Liverpool រូបនេះអាចដែរចេញពេលទីផ្សារមកដល់យោងតាមអ្នកកាសែតល្បីឈ្មោះលោក Fabrizio Romano បានបញ្ជាក់ឲ្យដឹងថាខ្សែប្រយុទ្ធរបស់ក្លឹបហងក្រហម Liverpool គឺកីឡាករ Divock Origi អាចនឹងចាក់ចេញពីទឹកដី Anfield រដូវក្តៅខាងមុខនេះជាស្ដាយកីឡាករវ័យ26ឆ្នាំរូបនេះបានចូលរួមជាមួយ Liverpool ចាប់តាំងពីឆ្នាំ2014មកម្ល៉េះបន្ទាប់ពីការផ្ទេរនៅក្នុងតម្លៃខ្លួនប្រមាណ 11.3 លានផោនពីក្រុម Lille ចាប់តាំងពីបានមកដល់ទីក្រុង Merseyside ខ្សែប្រយុទ្ធសញ្ជាតិ Basic Rooney បានបន្តបង្ហាញខ្លួន157ប្រកួតនៅគ្រប់ពេលរង្វាន់ទាំងអស់រួមទាំងសម្បញ្ចោទី49គ្រាប់ទៀតផងតែទោះយ៉ាងណា Origi ហាក់មិនមែនជាជម្រើសមួយនៅក្នុងចិត្តរបស់ក្រុមវឹកលោក Jurgen Klopp នោះទេដោយជារឿយៗគេត្រឹមតែជាប់ក្នុងជម្រើសកីឡាករបំរុងប៉ុណ្ណោះហើយយ៉ាងណាមិញយោងតាមអ្នកកាសែតរបស់ Sky Sport លោក Romano បានបង្ហាញការពិភាក្សាថ្មីៗនេះថា Origi អាចជាកីឡាករម្នាក់របស់ក្រុមហងក្រុម Liverpool ដែលត្រូវចាក់ចេញពីទីផ្សារដោះដូរកីឡាករបាក់ឡើងវិញរដូវក្តៅខាងមុខនេះលើពីនេះបារ៉ូសជាតិអ៊ីតាលីរូបនេះបាននិយាយទៀតថា Origi អាចចាក់ចេញពីក្លឹបមិនមែនហើយក៏ជាកីឡាករម្នាក់ដែលចាំបាច់ត្រូវចាក់ចេញពីក្លឹបនៅរដូវក្តៅនេះរងចាំមើលថាតើតម្លៃ20លានផោនអាចនឹងដាក់ជូនដល់ដៃក្លឹប Liverpool ដែរឬទេវត្តមានរបស់ Emerson អាចធ្វើខ្សែការពារម្នាក់ចេញពី Barcelona ខ្សែការពារ Sergio Des កំពុងប្រឈមសន្តិភាពលំបាកបន្ទាប់ពីក្លឹប Barcelona ចុះហត្ថលេខានាំយក Emerson Royal មកកាន់ទឹកដី Camp Nou អនាគតរបស់កីឡាករជនជាតិអាមេរិក Des ស្ថិតនៅក្នុងភាពមិនច្បាស់លាស់ក្រោយគេបានចូលរួមជាមួយក្លឹបអ្នកមានបំណងត្រឹមតែមួយរដូវកាលប៉ុណ្ណោះការបន្តដឹកនាំ Barcelona របស់លោក Ronald Koeman ជាសញ្ញាដ៏ល្អសម្រាប់ Des ប៉ុន្តែការមកដល់របស់ Emerson បានធ្វើឲ្យមានការប្រកួតប្រជែងតម្លៃនៅក្នុងជម្រើសដំបូងនៃដំបូងរបស់អ្នកជិតការជនជាតិ Holland មានការរីកាថាក្លឹបបាយឺម៉ូនិចដែលធ្លាប់ចង់បាន Des ការគេលេងនៅអាសាក់ពេលនេះនៅតែចិញ្ចឹមចិត្តចង់បានគេទៅលេងនៅអាល្លឺម៉ង់ប្រសិនបើគេចង់ចាក់ចេញពីក្លឹបអេស្ប៉ាញ Manchester United ប្រកាសចែកផ្លូវគ្នាជាមួយកីឡាករ8រូប Manchester United បានប្រកាសចែកផ្លូវគ្នាជាមួយកីឡាករ8រូបដែលនឹងត្រូវចាក់ចេញរដូវក្តៅនេះដែលក្នុងនោះក៏មានអ្នកចាំទីចាស់ភាសាសឺជីអូរ៉ូមេរ៉ូម្នាក់ផងដែរជារៀងរាល់ឆ្នាំក្លឹបអេស័យក្រហមតែងតែចេញបញ្ជីកីឡាករដែលត្រូវចាក់ចេញហើយនៅក្នុងឆ្នាំនេះមានរ៉ូមេរ៉ូនិង Joel Pereira ស្ថិតក្នុងក្រុមធំគណៈ6អ្នកទៀតជាកីឡាករនៅក្រុមយុវជនកីឡាករដទៃទៀតដែលចាក់ចេញមានដូចជាអ្នកចាំទី Jacob Kearney ខ្សែបំរើ Mark Hell ខ្សែការពារ Lestin Hoges ខ្សែបំរើ
Arnold Pickmall ខ្សែកាពី Max Taylor និងខ្សែបំរើ Aliou Traoré សូមរំលឹកថាក្រៅពីមានវត្តមានរបស់ Dean Henderson ត្រឡប់មកទឹកដី Old Trafford វិញ Romero គ្មានឱកាសទាល់តែសោះក្នុងការបង្ហាញខ្លួនលើទីលានប្រកួតវេកមុខកីឡាករអង់គ្លេសមានប្រាក់ឈ្នួលខ្ពស់បំផុតទាំង10រូបនៅក្នុងព្រឹត្តិការណ៍ពានរង្វាន់ Euro 2020នេះក្រុមតាកំណាច់អង់គ្លេសបានប្រកាសចេញបញ្ជីឈ្មោះកីឡាករទាំង26រូបដើម្បីត្រៀមប្រកួតពានរង្វាន់ Euro ឆ្នាំ2020នៅពេលដ៏ខ្លីខាងមុខនេះដែលពួកគេស្ថិតនៅក្នុង Pool D រួមជាមួយក្រុមក្រូអាតសាធារណរដ្ឋឆែកនិង Scotland ផងដែរហើយយ៉ាងណាមិញបើទោះបីជាមានកីឡាករឆ្នាំមួយចំនួនត្រូវបានគ្រប់បង្វឹកលោក Gareth Southgate ដកឈ្មោះចេញពីបញ្ជីវិញក៏ដោយប៉ុន្តែអង់គ្លេសនៅតែជាក្រុមបណ្ដុំដែលកីឡាករល្អៗជាច្រើនទៀតផងដែរហើយយ៉ាងណាមិញយោងតាមស្ថិតិពី Gill Me Sport បានស្រង់យកកីឡាករអង់គ្លេសទាំង10រូបដែលមានប្រាក់ពលកម្មច្រើនបំផុតក្នុងព្រឹត្តិការណ៍ពានរង្វាន់ Euro ឆ្នាំ2020នេះ1 Kyle Walker Manchester City 110,000 pound ក្នុងមួយសប្តាហ៍2 Luke Shaw Manchester United 120,000 pound ក្នុងមួយសប្តាហ៍8 Jack Grealish Aston Villa 120,000 pound ក្នុងមួយសប្តាហ៍7 Jordan Henderson Liverpool 140,000 pound ក្នុងមួយសប្តាហ៍6 Harry Maguire Manchester United 162,775 pound ក្នុងមួយសប្តាហ៍5 Ben Chilwell Chelsea 190,000 pound ក្នុងមួយសប្តាហ៍4 Jadon Sancho Borussia Dortmund 190,000 pound ក្នុងមួយសប្តាហ៍3 Marcus Rashford Manchester United 200,000 pound ក្នុងមួយសប្តាហ៍2 Harry Kane Tottenham Hotspur 200,000 pound ក្នុងមួយសប្តាហ៍1 Raheem Sterling Manchester City 300,000 pound ក្នុងមួយសប្តាហ៍ជាការសម្រេចរបស់ Napoli កុំអី Jorginho ប្រហែលផ្ទះទៅក្លឹបគូប្រជែងរបស់ Chelsea មួយនេះហើយក្លឹប Napoli បានសម្រេចលក់ Jorginho ឲ្យមកក្លឹប Chelsea នៅឆ្នាំ2018ដើម្បីរួមរស់ជាមួយលោក Mauricio Sarri ដែលជាអតីតគ្រូចាស់ប៉ុន្តែក្នុងពេលនោះក៏មានក្លឹបផ្សេងទៀតដែលចាប់អារម្មណ៍មកលើខ្សែបម្រើជាតិអ៊ីតាលីនេះផងដែរនោះគឺក្លឹបគូប្រជែងនៅអង់គ្លេសផ្ទាល់ Manchester City ដែលបានដាក់សំណើចរចាជាមួយ Napoli មុន Chelsea មកចរចាទៅទៀតប៉ុន្តែគ្រប់យ៉ាងផ្លាស់ប្ដូរយ៉ាងលឿនហើយចុងក្រោយក្លឹបអាណាព្យាបាល Napoli បានជាសម្រេចលក់គេឲ្យមកម្ចាស់ដី Stamford Bridge រឿងនេះធ្លាយចេញពីភ្នាក់ងាររដ្ឋការរបស់ Jorginho គឺចៅ Santos បានបញ្យលប្រាប់ Football Italy បែបនេះថាវាជាការសម្រេចចិត្តរបស់ Napoli ដែលពួកគេកំពុងចរចាជាមួយ Man City កាលនោះតែក្រោយមកក៏ចាប់ចរចាជាមួយ Chelsea ហើយគ្រប់យ៉ាងបញ្ចប់មកដោយដែលយើងបានឃើញនៅថ្ងៃនេះលោកបន្តថាយើងគ្មានអ្វីល្អកកជាមួយ Man City នោះទេដោយលេងក្រោមការដឹកនាំរបស់ Pep Guardiola គឺជារឿងដ៏អស្ចារ្យតែពេលខ្លះគ្រប់យ៉ាងវាបានផ្លាស់ប្ដូរយ៉ាងលឿនត្បិតយើងគោរពនិងឲ្យតម្លៃដល់លោក Guardiola និងផ្នែកទីផ្សារលោក TC របស់ City ក៏ដោយបញ្ជាក់ថាក្រោយចាយពេល73ឆ្នាំនៅ Stamford Bridge កីឡាករវ័យ29ឆ្នាំរកបាន17គ្រាប់និងអាស៊ី4លើកតាមរយៈការបង្ហាញខ្លួន141ប្រកួតហើយបានឈ្នះពានរង្វាន់ធំ Champions League មួយលើកនិងពានតូចៗផ្សេងទៀត Pirlo កំពុងស្ថិតក្នុងការចរចាជាមួយក្លឹបធំនៅ PL មួយនេះវិញក្រោយអស់ការងារជាមួយ Juventus លោក Andrea Pirlo អាចនឹងទទួលបានការងារជាអ្នកចាត់ការក្រុមឡើងវិញបន្ទាប់ពីសេចក្តីរាយការណ៍មួយបានបង្ហាញថាគ្រូបង្វឹកអ៊ីតាលីរូបនេះកំពុងដំណើរការចរចាជាមួយក្រុម Everton ដើម្បីចូលមកជំនួសតំណែង Lokalo Ancelotti ជាស្ដាយលោក Pirlo បានដឹកនាំក្រុម Juventus ឈ្នះពានរង្វាន់ Coppa Italia កាលពីរដូវកាលមុនប៉ុន្តែទោះជាយ៉ាងណាពួកគេមិនអាចរក្សាតំណែងជើងឯកលីគបាននោះឡើយដោយត្រូវបានធ្វើឲ្យគាត់ត្រូវអស់តំណែងរបស់ខ្លួនដោយឡែកអ្នកគ្រប់គ្រងរបស់ក្រុម Everton ហាក់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែល Lokalo Ancelotti បានសម្រេចចាត់ចាក់ចេញពីក្លឹបភ្លាមៗគណៈកងត្រារបស់គាត់នៅសាររយៈពេល3ឆ្នាំទៀតឯនោះនៅឯទឹកដី Goodison Park ដើម្បីវិលត្រឡប់ទៅកាន់ក្លឹប Real Madrid វិញហើយកាលពីពេលថ្មីៗនេះរបាយការណ៍ពី Casio Mercato បានបង្ហាញថាក្លឹប Everton បច្ចុប្បន្នកំពុងចាត់ទុកលោក Pirlo ជាបេក្ខភាពសំខាន់មួយដើម្បីចូលមកកាន់កាប់តំណែងនៅឯទឹកដី Merseyside ហើយវាត្រូវបានគេបញ្ជាក់ទៀតថាបារោះវ័យ41ឆ្នាំរូបនេះនឹងធ្វើការសម្រេចចាត់ចុងក្រោយមួយចំពោះតំណែងមួយនេះនៅក្នុងរយៈពេលដ៏ខ្លីខាងមុខនេះសូមអរគុណសម្រាប់ការទស្សនានិងកុំភ្លេចជួយចុច Subscribe ម្នាក់មួយផង